ជំរាបសួរបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីនៅក្នុងវីដេអូនេះគឺខ្ញុំធ្វើការបង្ហាញបងប្អូនអរគ្នាអំពីរបៀបក្នុងការទិញ follow ណាបងប្អូនអរគ្នាបាទយើងដាក់ follow នៅក្នុង account TikTok របស់យើងឲ្យឃើញច្រើនច្រើនអញ្ចឹងណាបងប្អូនអរគ្នាបាទហើយក្នុងតម្លៃធូរថ្លៃណាបងប្អូនបាទអញ្ចឹងបងប្អូនអាចធ្វើតាមវីដេអូនេះបានណាខ្ញុំបង្ហាញតែម្ដងណាបងប្អូនអរគ្នាបាទអញ្ចឹងបងប្អូនធ្វើការចុចចូល Chrome ក៏បានឬមួយក៏ Safari ណាមួយដែលបងប្អូនមានអញ្ចឹងណាបងប្អូនបាទហើយបងប្អូនចូលនៅក្នុង website ខ្មែរ MM នេះបងប្អូនអរគ្នាបាទហើយបើសិនជាបងប្អូនអត់ទាន់ចេះទេបងប្អូនអាចចុចបាទចុចខាងក្រោមវីដេអូនេះខ្ញុំដាក់ link ជូនរបៀបចុះឈ្មោះណាបងប្អូនអរគ្នាបាទហើយដាក់លុយចូលទៅណាបងប្អូនអរគ្នាបាទ50សេនក៏បានដែរបងប្អូនក៏អាចបញ្ជាទិញបានដែរអញ្ចឹងណាបងប្អូនអូខេបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញតែម្ដងបាទបន្ទាប់ពីបងប្អូនចុះឈ្មោះហើយដាក់លុយរួចហើយបងប្អូនអាចធ្វើតាមវីដេអូនេះបានអញ្ចឹងណាបាទអញ្ចឹងសូម refresh មួយសិនបងប្អូនបាទបាទអញ្ចឹងបងប្អូនជាដំបូងបងប្អូនចុចកន្លែងលើ TikTok នេះមកបងប្អូនអរគ្នាបាទលើ TikTok អញ្ចឹងមកបន្តមកទៀតបងប្អូន select លើ category នេះបងប្អូនបាទនេះ select លើកន្លែងនេះបងប្អូនបាទចុចកន្លែងហ្នឹងមកបងប្អូនបើសិនជាឃើញថា TikTok follower បាទ TikTok follower នៅខាងលើគេនេះហើយបងប្អូនបាច់ចុចទេបើសិនជាអត់ឃើញទេបងប្អូនអាចអូសមកខាងក្រោមអញ្ចឹងមកបងប្អូននឹងឃើញ TikTok follower នៅខាងក្រោមនេះអញ្ចឹងណាបងប្អូនអូខេបាទអញ្ចឹងបើសិនជាវាចេញខាងលើនេះហើយគឺយើងចុចខាងលើនេះទៅណាបងប្អូនអូខេបាទបន្តមកទៀតបងប្អូនជ្រើសរើសសេវាកម្មណាបងប្អូនអូខេបាទបងប្អូនចង់ប្រើសេវាកម្មមួយណាដែរណាបងប្អូនអូខេបាទអញ្ចឹងសេវាកម្មខាងលើនេះគឺមានតម្លៃបាទ50សេនអ55សេនសម្រាប់1000អញ្ចឹងណាបងប្អូនអូខេបាទអញ្ចឹងបងប្អូនមានន័យថាបងប្អូនចំណាយ1000អត់ចំណាយ55សេនបងប្អូនទទួលបាន1000 follow នៅក្នុង account Facebook អត់ account TikTok របស់បងប្អូនអញ្ចឹងណាបងប្អូនអូខេបាទអញ្ចឹងបងប្អូនចុចលើនឹងទៅបាទបើសិនជាបងប្អូនគិតថាចង់ប្រើសេវាកម្មនឹងអញ្ចឹងណាបាទបន្តមកទៀតបងប្អូនយក link មកដាក់មកបងប្អូនបាទ copy link TikTok របស់យើងមកដាក់មកបាទ copy link បងប្អូនចូល account របស់យើងមកបាទកន្លែងនេះណាបន្តមកទៀតបងប្អូនចុចកន្លែង share នេះមកបងប្អូនបាទចុចកន្លែង share នេះមកអញ្ចឹងបងប្អូននឹងចុចកន្លែង copy link នេះមកបងប្អូនគេបាទ copy link អញ្ចឹងមកបាទអញ្ចឹងថយវិញមកបងប្អូនមកចូល website របស់យើងវិញបន្តមកទៀតបងប្អូនចង្កត់លើនេះបងប្អូនចង្កត់លើនឹងតិចអញ្ចឹងមកបន្តមកទៀតបងប្អូនដាក់ចំនួនបាទដាក់ចំនួននេះបងប្អូនចង់បញ្ជាទិញប្រមាណដែរណាបងប្អូនគេបាទបងប្អូនចង់បាន500បងប្អូនចង់បាន1000 2000បងប្អូនចុចដាក់តាមនឹងអញ្ចឹងទៅណាបងប្អូនបាទតាមចំនួនទឹកលុយដែលយើងបានដាក់ចូលអញ្ចឹងទៅបាទឧទាហរណ៍សេវាកម្មមិញគឺ55សេនសម្រាប់1000អញ្ចឹងណាបងប្អូនបាទអញ្ចឹងខ្ញុំទិញឧទាហរណ៍ទិញ1000អញ្ចេះដាក់1000អញ្ចឹងគឺវាគិតលុយឲ្យយើង55សេនណាបងប្អូនបាទបើសិនជាបងប្អូនចង់បាន5000អីចឹងទៅបងប្អូនអស់2រៀលជាងអីចឹងទៅណាបងប្អូនអូខេបាទអញ្ចឹងគ្រាន់តែខ្ញុំបង្ហាញទេខ្ញុំបញ្ជាទិញតែ300ទេណាបងប្អូនអូខេបាទអញ្ចឹងខ្ញុំបញ្ជាទិញ300មានថាបាន300 follow គឺខ្ញុំចំណាយលុយអស់16សេនបាទហើយបងប្អូនប្រហែលជាអត់ជឿទេបាទអស់លុយតិចពេកបងប្អូនបាទអញ្ចឹងបើសិនជាបងប្អូនអត់ជឿអាចធ្វើតាមវីដេអូនេះបានបាទខ្ញុំមានបរៀនរាប់រយវីដេអូហើយណាបងប្អូនបាទលក់ប្រហែលជា3 4ឆ្នាំហើយណាបងប្អូនបាទអញ្ចឹងយើងចាប់ផ្ដើមចុចកន្លែងនេះមកបងប្អូនបាទចុចកន្លែងហ្នឹងមកបាទបន្ទាប់ពីយើងចុចអញ្ចឹងហើយបងប្អូនអូខេបាទគឺវាចេញជាទម្រង់បែបនេះណាបងប្អូនអូខេបាទអញ្ចឹងប្រហែលជាយើងបញ្ជាទិញអញ្ចឹងហើយជួនកាលវាអាចដំណើរការភ្លាមភ្លាមជួនកាលអាច2 3ម៉ោងក្រោយ12ម៉ោងក្រោយអញ្ចឹងទៅណាបងប្អូនបាទវានឹងលោតចូលនៅក្នុងនេះបាទ profile TikTok របស់យើងអញ្ចឹងណាបងប្អូនអូខេបាទបងប្អូនអាចអង្គុយ refresh មើលក៏បានដែរណាបងប្អូនអូខេបាទប៉ុន្តែដោយសារតែខ្ញុំបញ្ជាទិញឥឡូវនេះប្រហែលជាវាអត់ទាន់ដំណើរការទេណាបងប្អូនបាទចាំប្រហែលជាមួយចន្ទុះទៀតណាបងប្អូនបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេបងប្អូនអូខេបាទបើសិនជាបងប្អូនឆ្ងល់អីបងប្អូនអាច comment សួរបានបើសិនជាអត់ទាន់ចេះជួសឈ្មោះចុចខាងក្រោមវីដេអូនេះខ្ញុំដាក់ link ជូនរួចហើយណាបងប្អូនអូខេបាទអរគុណច្រើន។